សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាស្ងាត់ស្ងាត់ធ្លាយដំណឹងអ៊ីវ៉ាក្រុងចូលរោងការក្នុងពេលឆាប់ឆាប់នេះស្របពេលមិត្តភ័ក្តិក្នុងសិល្បៈជាបន្តបន្ទាប់បានសម្រេចចិត្តចូលរោងការថ្មីថ្មីនេះមានការបង្ហើបថាតារាចម្រៀងវ័យក្មេងរូបស្រស់ប្រចាំផលិតកម្មសាន់ដេអ៊ីវ៉ាក៏នៅមិនសុខដែរមានការប្រឡូយថានាងក៏ក្រុងចូលរោងការនៅក្នុងពេលឆាប់ឆាប់នេះព័ត៌មាននេះបានធ្វើឲ្យបុរសមិនតិចទេដែលលោកស្នេហ៍តារាចម្រៀងរូបរាងស្រឡូនរូបនេះខកចិត្តគ្រប់គ្រប់គ្នាអ៊ីវ៉ាបានបង្ហាញមុខនៅក្នុងកម្មវិធីមង្គលការរបស់មិត្តភ័ក្តិជាបន្តបន្ទាប់ដែលមានដូចជាកែវសីហាលោកប៉ែនចម្រុងដែលនៅក្នុងនោះក៏មានការបង្ហើបពីសំណាក់ប្រភពដែលស្និទ្ធនឹងអ៊ីវ៉ាថានាងមានគម្រោងចូលរោងការនៅក្នុងពេលដ៏ខ្លីខាងមុខនេះអាចនិយាយបានថាមិនអោយហួសឆ្នាំ2020នេះទេប៉ុន្តែប្រភពនោះព្យាយាមលាក់បាំងអត្តសញ្ញាណមុខមាត់របស់អនាគតស្វាមីអ៊ីវ៉ាដោយទុកឲ្យសមីខ្លួនជាអ្នកនិយាយដោយផ្ទាល់កន្លងមកអ៊ីវ៉ាធ្លាប់ជំពប់រឿងអាស្រូវស្នេហាជាមួយនឹងបុរសម្នាក់ដែលជាអ្នកមានជីវភាពទូទៅនៅខេត្តសៀមរាបតែក្រោយមកក៏លេចធ្លាយដំណឹងថាចំណងស្នេហ៍របស់នាងបានដើរដល់ផ្លូវបំបែងខណៈនេះមានមហាជនក៏ដូចជាអ្នកគាំទ្ររំពឹងថានឹងបានឃើញមុខមាត់គូស្នេហ៍របស់អ៊ីវ៉ានៅក្នុងពេលឆាប់ឆាប់ខាងមុខនេះគួរឲ្យដឹងដែរថាអ៊ីវ៉ាគឺជាតារាចម្រៀងដែលមានប្រជាប្រិយភាពមួយរូបនៅក្នុងផលិតកម្ម Sunday រាល់បទចម្រៀងរបស់នាងសុទ្ធតែទទួលបានការពេញនិយមពីសំណាក់យុវវ័យប៉ុន្តែក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះនាងហាក់ដូចជាមិនសូវលេចមុខក្នុងវិស័យសិល្បៈច្រើនប៉ុន្មានទេចាស្ងាត់ស្ងាត់ធ្លាយដំណឹងកញ្ញាអ៊ីវ៉ាក្រុងនឹងចូលរួមជ័យក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយដែលអត្តសញ្ញាណអនាគតស្វាមីរបស់កញ្ញាគឺនៅមិនទាន់មានអ្នកបានឃើញឡើយយើងនឹងទន្ទឹងរង់ចាំទាំងអស់គ្នាថាតើអ៊ីវ៉ានឹងចូលរោងការនៅក្នុងថ្ងៃណាហើយអនាគតស្វាមីរបស់នាងគឺស្រស់សង្ហាបែបណាទៅចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា